លីកអយុយបាជីឡុងវ៉ាបារីកក៏ស្ដាយបារីកបាក៏ស្ដាយបាល់ឡមិញមិញបងប្អូនគេអត់មកនេះតែប៉ុណ្ណឹងមិនពេលហ្នឹងទេបាសារលីកមកពីគង់មកចូលត្រាប់មកវេក្រោយបាវិចិត្រវិចិត្រលើកឲ្យរីករីកបោះបាជើកញ្ញាំគង់បាត់លើកឲ្យជីឡុងបោះអីហ៎អូយខនចូលដល់បាទនេះលើកឲ្យវិចិត្របាទវិចិត្របាក់បាល់ដូរីមកយកមកបាល់ដូរមកវិញពីសៃខនបាជើកញ្ញាំល្អមែនតែបាចៅជីឡុងបាលើកឲ្យស្មាត់គង់ជាប់បាំងរីកណែនទៀតណែនបែរអូបារីកបាទរៀបចាប់បាំងច្បាស់មែនទេបាំងបានល្អបើសិនរៀបហើយអណាបើចាប់ដៃបើបន្តទៅពី6ទល់0លឿនណាស់បើសិនបាទសម្រាប់2ខនទៅមកជួរធនគោបាមកវិញកែទីតាកែឲ្យជីឡងជាប់បាំងរៀបណែនទៀត2គ្រាប់ជាប់ជាប់គ្នាពីអានរៀបរបស់សិនរៀបបាទរៀបចាប់បាំងសេទី2នេះច្បាស់ទៅច្បាស់ទៅហើយគប់2ខនអូធ្ងន់ធ្ងន់បាទបាទនេះលើកឲ្យជីឡុងជីឡុងជាប់បាំងទៀតសវ័យបាទអើយកែឆ្លងរៀងមកជាប់អូអើជាប់បាំងទៀតសវ័យបាទអើបែកបាំងចេញក្រៅអូយមកក្របបីមីនេះដល់ហើយតេបតប់តេបតប់ទៅណាបាទតេបតប់តេបតប់រៀងបាំងជាប់គ្នាមកជាប់ទៅលើកបាននេះទស្សនាបន្តលើកចេញស្គីបាទសង្គមបាំងលើវាយវិញបាទសម្បត្តិគង់សម្បត្តិគង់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 មកចូលកញ្ញាំទៅមកបាទអូគុំចាប់បានលេងសវេយកបន្ទុក1បាទ1ទល់នឹង7បាទ1ទល់នឹង7បាទខនគាត់ចាប់សវេបានមកគ្របវិញវិញបាទគុំចាប់បានឡើងដូរសវេចា2បាទគុំគុំមកវិញមកចូលទៅក្នុងវិចិត្រអូយយបាទលើកឲ្យវិចិត្រលើកបាំងឲ្យចេញក្រៅបាត់ទៅហើយវិចិត្រ2បាទ2ទល់7អា2ទល់7មានរឿងនិយាយគ្នាបាទសវេគុំគុំមកឲ្យគ្នាថាមែនមែនគ្នាអាចចូលចូលមែនបងប្អូន3ទៅ7បាទទៅ3ទៅ7តែចូលចូលមែនតាគង់តាចូលប៉ុណ្ណឹងបងប្អូនប្របាក់ទប់ទៅហ្មងឲ្យតាគង់ចូលប៉ុណ្ណឹងនេះបាទគឺប្របាក់ទប់ហើយឲ្យតាចូលប៉ុណ្ណឹងជួយប្របាក់ហើយបាទឥឡូវនេះសេវាលើកចេញពីស្មាត់គង់បាទបន្ទុ3ទៅ7គង់គង់មកហើយស៊ីខនបានទៀតណែឃើញហ៎ឃើញថាមែនមែនបងប្អូនហើយថាមែនមែនបងប្អូនហ្នឹងនិយាយឲ្យតន់ផុតពីមាត់ផងតែចូលចូលមែនចូលមកផ្លែត4គ្រាប់បាត់ចូលមកផ្លែត4គ្រាប់តហង4ចេញ2បងគង់ឥឡូវសវ៉ាលេចេញ2ស្មាត់គង់គង់គង់មកចេញក្រៅមកគ្រាប់នេះលឿនណាស់បាទលឿនណាស់តែស្មាត់ខតស្មាត់ខតទៅចូលត្រាចៅជីឡុងបាទលើកឲ្យគោបាអូហូយគោបាប្រអប់ល្អមែនទែនបាទស្មាត់គង់ស្មាត់គង់មកចូលត្រាវិចិត្របាទរេចរេចលើកឲ្យវិចិត្រចាក់ដាច់បាទផែកបាញ់ជាប់ខាងណែនជាប់បាំងណែនបងប្អូនរាំទល់ 7 លេខ 80 ញ៉ាសម្រាប់លេខចេញ2ស្មាត់គង់បន្ទុក5ទល់ 7 អូយគង់វាយចេញក្រៅទៅហើយស្នាមបន្តបងប្អូនហើយសម្រាប់លេខចេញ2សុយខនមកចូលថ្នាក់ជីឡុងបាទទីតាបោះឲ្យជីឡុងបេះបេះក្លីល្អមែនទែនមកជីឡុងសម្រាប់លេខចេញ2បាទស្មាត់គង់បន្ទុក5ទល់ 7 គង់គង់អូយស៊ីទៀតអូចាញ់នេះបាទសវិចេញនេះបាត់ហើយបងប្អូនបាទសវិចេញនេះហើយបងប្អូនហើយមករោលនេះ6គ្រាប់ហើយចាណាអស់ចាណាចេញនេះបាត់ទៅហើយបងប្អូនព្រៃមិញបាទសវិនេះលឿនលឿនបាទរើបានរើមិនបានមុនហ្នឹងប្រមូលស្បៀងអស់លីងឥឡូវនេះដល់វគ្គប្រមូលជង្រុកតែម្ដងមកហើយបាទតែកសំណាញ់ចាំមើលតែសមត្ថរេខប្រមូលជង្រុកបានរើមិនបានទៅវិញនេះ
បាទសម្រាប់លើកចេញពីសុយខនបន្ទូ8ដុល្លារលេងដែរ8ទល់នឹង6បាទគាត់ពីការដុល្លារបន្ទូ8ទល់នឹង6បាទសម្រាប់2ខនបញ្ចូលថ្នាក់ជីឡុងល្អបាទគីតាគីតាលើកឲ្យកោបាវាយកាត់នេះចេញក្រៅបាត់ទៅហើយបាទកោបាអូយកោបាឯងបាទមកក្រុមនេះបាទចេញក្រៅបងប្អូនបាទលើកសេវាលើកមកណាចេញក្រៅទៅហើយបាទខនបាទចេញក្រៅបងប្អូនចេញក្រៅបាទសម្រាប់ពីគង់បាទទៅចេញក្រៅទៅហើយខ្ញុំនៅទៅលឿនណាចេះបងកន្លែងដាច់ទៀតបាទសម្រាប់ពីសុយខនមកស្រាសរាលបាទចូលទៅដល់គង់គីតាគីតាលើកឲ្យជីឡុងជីឡុងបោះបែកបាំងសវ័យបានពីខនឱកាសបន្ទុកវ៉ាវខនហើយបាទអុកធ្ងន់ធ្ងន់មែនទែនបាទអុកធ្ងន់ធ្ងន់មែនទែនមកសុយខនឥឡូវនេះបន្ទុកដូចជា10ហ៎10ហើយបាទ10ទល់នឹង6បាទសារលើកចេញពីសុយខនសុយខនមកចូលទៅដល់គង់គីតាអីលើកឲ្យនេះចូលអាយ៉ាយ៉ាយ៉ាសវ័យបានពីរៀងបាទលើកឲ្យសុយខនចេញក្រៅបាទអូយបាក់ខនហើយឱកាសបន្ទុកឱកាសបន្ទុកខនវាយចេញក្រៅលើចេញពីស្មាត់គង់ស្មាត់គង់មកចូលកញ្ញាខនទៅយោយខនចាំកញ្ញាបាទលើកឲ្យខនបោះអត់ផុតដៃទេបាទសវ័យបានវិញល្អមែនទេបាទលើកឲ្យមួយទៀតខនមួយទៀតបាច់ជាប់បាំងណែនវិចិត្រចូលអត់ដល់ទេជាប់បាំងបាត់ហើយបន្ទុក7ទល់នឹង10បងប្អូន7ទល់នឹង10បាទការប្រកួតកាន់តែជក់ចិត្តស្វិតស្វាញព្រៃមិត្តយើងបាទជក់ចិត្តមែនទែនណាបាទបងប្អូនយើងជក់ចិត្តមែនទែនបងប្អូនសូមអ្នកមកស្ៀងបងប្អូនបាទ highlight ចិត្តខ្លួនទៅផងបាទរាជប៉ាសេស៊ីនស្រុកខ្មែរហ្នឹងហ៎បងប៉ាសេបាទប៉ាសេស៊ីនមករាជបាទបងប្អូនសម្រាប់បាទសម្រាប់បងប្អូនចាំបាទកុសលបាទសុស្ដីបាទកុសលបាទសម្រាប់ពីគង់គង់ទៅអូស៊ីបាត់អឺបងប្អូនហើយបាទគង់សវីល្អមែនទែនបន្ទូឡើង8ទៅហើយ8ទល់នឹង10បាទគង់នេះមុខមមហើយបាទអ្នកលេងមុខស្ងួតហ្នឹងគង់នេះបាទអ្នកលេងមុខស្ងួតហ្នឹងចូលទេប៉ុណ្ណាចាំបាទសវីដល់ហើយមកហើយយ៉ាងមកហើយមកចូលបាត់ចាំវីលឿនណាបាទករណីបើសុស្រីបើហងគេអេបើមេយុនយុនគុយហ្នឹងបាទសវីលឿនណាបងប្អូនអើយបាទសវីលឿនណាគង់ដឹងស្រាប់ហើយកន្លងមកសវីគាត់តែចេះចៅណាគេគាត់សេចទី1ខ្មោចតន់ចូលបាទមកសងបងសិនតាំងយូរសិនតាំងសិនបាទអស់វិញចឹងតាំងយូរសិនទស្សនាបន្តសេវាបន្តទៅពីស្មាត់បាទលេខសេវាលើកចេញពីស្មាត់គង់ស្មាត់គង់ទៅចេញក្រៅបាត់ហើយបាទគាត់ទៅខ្មែរយើងចឹងតែខ្សែគង់បាទ 2K3 ហ្នឹងណាប្រិមត្តយើងតខ្សែបន្តបាទ4ហ្នឹងបើគួមិនគួហ៊ានលេងទេហ្នឹងហើយបងបាទកំហុសមកពីបងស្រួយហ្វេនខាងកំពង់សោមបាទទៀតស្រួយទៀតហ៎ដែលសម្រាប់បន្តបន្ទុក10ទល់នឹង8ដូបាទសេវាលើកចេញពីសុយខនសុយខនសុយខនមកចូលថ្នាក់ជីឡុងស្អាតណាស់មកក្របនេះបាទលើកឲ្យគោបាអូយខ្សែត្រង់ល្អមែនទែនមកគោបាបាទលះល្អមែនទែនបាទគោបាទាញមកក្របមិនវិញខ្លាចតាបបញ្ហាដៃរេងទៀតបាទធ្ងន់ណាស់បាទធ្ងន់ណាស់បងប្អូនបាទកំពុងសោមបាត់ទៅលោកเนาะបាទបាទសម្រាប់លេចចេញពីម៉ាត់គង់បញ្ចូលទៅណោះល្អមែនទែនបាទលេចអើយយសុយខនជាប់បាំងមួយទៀតសវ័យបានពីរៀងអានេះវិចិត្រវិចិត្រលើកឲ្យសុយខនបោះសវ័យបានវិញល្អមែនទែនបាទពីគីតាបាទលេចបោះឲ្យជីឡុង
ជីឡងបោសវេបានវិញពីវិចិត្រធ្នាក់កាយឲ្យចាក់ចូលបោះចូលកញ្ញាបាញ់ទៅបាក់ប៉ះបដហើយអូយឡមែនទែនឡមែនទែនមកគង IQ ខ្ពស់បាញ់មកប៉ះស៊ីប្រហើយបងប្អូនប្រិយមិត្តយើងមិនអត់មានទុកយូរទេតែគង់អត់មានចាំបាច់តែបីប៉ះទេតែមកប៉ះទៅប្រុយបាទឲ្យលេងដាច់អស់ហើយហ្នឹងអ្វីលេងដាច់អស់ហើយសមានអាមានប្រើបច្ចេកទេសគេហៅ IQ បាទ IQ គឺមកប៉ះទៅប្រហើយបាទលេងបន្ទុក9មែនណាបាទ9បានមានចំនួនដោមិន9 9 10ល្អមើលអត់បងប្អូនយើងហើយបើសិនល្អមើលកុំភ្លេចចុច share ផងបាទបងប្អូនប្រិយមិត្តយើងល្អមើល share ម្នាក់មួយហើយចុចបេះដូងចុចមេដៃទាំងអស់គ្នាប្រិយមិត្តណាបាទបាទទស្សនាបន្តបងប្អូនប្រិយមិត្តយើងសេវាទៅពីបងប្អូនបាទសេវាលេចចេញពីកងបន្ទុក9ទៅឲ្យចូលត្រាប់វិចិត្រអូយស្វីមីដល់ហើយវិចិត្រវិចិត្រត្រាវាល្អមែនទែនមកវិចិត្រអរព្រោះតលំដាប់អូយបងប្អូនហើយព្រឺរមណាមកបាទ 2K កន្លះហើយបងប្អូនយើងតែសម្រាប់ 2K កន្លះហើយបាទចូលរចនាគាត់សុខស្បាយយើងបាទដកខនដាវីតល្មមលេងមកណោះដកខនល្មមដាវីតហ្នឹងឯងចាញ់កំពុងសោមលើកមុនឡើងស្ពឹកមុខហ្នឹងបាទអញ្ចឹងឯងបានដកវីតចេញដាក់ខនវិញដើម្បីធ្វើការសោមសឹកបងប្អូនឥឡូវសេវាចេញពីបាទសុយខន19បាទលេងសេវាលើចេញពីខនខនបញ្ចូលធ្នាក់គង់ល្អមែនទេបាទនេះលើកឲ្យជីឡងជាប់បានណែនជីឡងអត់ចេញបាំងទេបងប្អូនជីឡងអត់ចេញបាំងរៀងទេបន្ទុក11បាទ11ទល់នឹង9កៀងបណ្ដោយបាទជាប់បាំងរៀងបាទរៀងបាំងថ្ងៃនេះដូចជាចូល5គ្រាប់រៀងនេះបាទបានរៀងចូល5គ្រាប់បាទបងប្អូនបាទ11ទៅហើយប្រិមិត្ត11ទៅហើយ11 9 9 11ទៅហិចបាទឲ្យមិនដែរសម្រាប់លើកចេញពីសុយខនសុយខនសុយខនទៅចូលធ្នាក់គង់បាទគីតាគីតាលើកឲ្យណៃគោបាទជាប់បាំងណៃទៀតជាប់បាំងទៀតបងប្អូនជាប់គ្នាមែនទេបាទ12 12ទៅហើយ12ហើយ12បងប្អូន12លេះឡាស់ហើយបងប្អូនណាបាទលេះឡាស់បងប្អូនបាទបាំងធំពេកបាទសមរីបាំងធំពេក29ហើយបាទ12ទល់នឹង9បាទបាទ29បាទបាទតែ8បាក់លេងមកហើយបាទបាទបាទតែស្នាបន្តបាទណាបាទបញ្ឆាយបាទសុំខ្ចី20សិនមកបាទស្អែកមកយកវិញនៅផ្ទះបាយអត់ទេអត់ទេអត់ទេអត់មានទៅយកផ្ទះបាយទេខ្លាចផ្ទះរែងតាំងតោទស្សនាបន្តហើយសៀទាំងអស់គ្នាបងប្អូនប្រិមិត្តបាទ12ទល់នឹងអត់ដឹងថាបកឬមិនបកហងបងអត់ដឹងបងពីរកញ្ឆៃនិងមួយកញ្ឆៃកន្លះបាទទៅហើយកញ្ឆៃណាបាទទស្សនាបន្តឥឡូវនេះពិន្ទុ12ទល់នឹង9បាទស្វាពីសុយខនមកចូលថ្នាក់គង់ស្អាតមែនទែនបាទលើកឲ្យគោបាគោបាវាយកាត់ចេញក្រៅបាទទៀតអឺអឺខ្មោចលងហើយបងប្អូនបាទខ្មោចលងហើយពេលនេះ13ហើយ13ហើយគីតាបាទបន្ទុកប៉ាសេស្អាត13បាទ13បាទ13ទល់នឹង9មកណាបាទឲ្យបងប្អូនប្រកបចាល់ហើយបាទវាយប្រហែល K បងអត់ដឹងទេបងអើយជាស្រ័យបាទជួខ្មោចហើយហ្នឹងហើយបងបាទ 3K កន្លះ15កន្លះបងប្រុសអូយបងមកខាត់ជុំ 3K កន្លះប្រិមត្តទស្សនកិច្ចជនឥឡូវបន្ទុក13ហើយចាំមើលគង់បាទគង់ឡាមតាមតន់ដល់បន្ទុក11 13ឬក៏12 13អាចបានតែ 3K កន្លះហ្នឹងចាំមើលឲ្យពីដៃពីដូចបងប្អូនគ្នា
ឥឡូវសេវាបន្តចេញពីសុយខនឥឡូវសេវាលឺចេញពីសុយខនសុយខនសុយខនមកពាក់សំណាញ់ដែរបាទសុជាតិបាទខ្មោចចូលអ្នកប៉ាសេហើយបាទខ្មោចចូលអ្នកប៉ាសេវិញហើយបងណាទស្សនាបន្តទៀតបងប្អូនប្រជាជនបាទរើជឹងរុកបានអត់មើលទៅសមត្ថភាពសេវាចេញទៅពីបាទសេវាលឺចេញពីបាទសមត្ថគង់ទៅហើយជឿនក្រៅបងណាបាទបាទសមត្ថរាជរើជឹងរុកទៅបានអត់ពីកំពង់សោមហ្នឹងហ៎រាជប្រមូលវិញហើយមកឆាយហ្នឹងហើយបងបាទប្រមូលទាំងស្បៀងមុនហ្នឹងប្រមូលស្បៀងហើយមកសិចហើយបាទសិចនេះត្រូវប្រមូលជឹងរុកទៅហ្មងបាទប្រមូលជឹងរុកទៅចាប់ហើយបាទអស់គូហើយ3ហ្នឹងបាទទស្សនាបន្តបងប្អូនជឿនសេវាចេញពីបាទសេវាលឺចេញពីសុយខនមកជួកញ្ញាំគង់បាននេះលើកឲ្យជីឡុងជីឡុងបែកបាំងទៅហើយរាជដាក់ស្នែងក្បីបងប្អូនហើយធំណាស់រាជមកកបមិញមើលណាគាត់បាទស្នែងក្បីធំណាស់បាទបងអត់ដែរឃើញឌុកលេងសោះមកឌុកអត់ត្រូវគូបងឌុកអត់ត្រូវគូបាទខ្មោចចេញវិញហើយបាទយើងប្រាំចឹងបាទចូលបាទបាទខេមបឌីវាសនាបាទសុស្ដីបាទសវត្តទៅឲ្យពីគងស៊ីសេវាបាត់ដែរ10ទល់នឹង13បាទ10ទល់នឹង13បាទ2បាទ K7 ហើយប្រិមណាបាទ 2K7 ហើយបាទជូនតកមួយគ្រាប់បាក់ខនខនណាបាទពូខ្ញុំឃើញមកទីឈើលេងនៅភូមិក្រហមអញ្ចឹងហ៎បងឌីបាទសុស្ដីបាទរស្មីរឿនរស្មីបងសាមីបាទសាមនីបាទសាមនីបាទសុស្ដីទស្សនាបន្តមកដល់13បាទសម្បត្តិគុំបាទលើកទៅឲ្យ2គុំចេញបន្តិចចេញហ៎បាទចេញក្រៅមកបន្តិចបងប្អូនបាទជម្រាបសួរបងសុភាពបងបាទទីការមេងគាបងសុស្រីបាទទីជួនទីជួនទីបងជម្រាបសួរបាទស្នាមទូចអរិទ្ធអាលិចបាទសុស្រីបាទខំអក្រាជម្រាបសួរមកលើសេវាលើកចេញពីសុយខនសុយខនមកចូលធនាគោបាទបាទនេះលើកឲ្យជីឡុងជីឡើលាប់បាត់ហើយមកក្រុមនេះបងចេញឡុង14ទៅហើយប្រិមិត្តនោះ14ទៅហើយបាទ14ទៅលង10ហើយចាប់ហើយ14ទៅលង10បងប្អូនបាទសេចមុនបាទរាជឈ្នះមែនបាទរាជឈ្នះបងបាទសេចមុនរាជឈ្នះបាទសេចទី2នេះក៏ឈ្នះដដែលហ្នឹងមើលទៅបាទបន្តភាពឈ្នះបាទ4K5 ដុល្លារមួយឆៃនោះ20ហើយ20ហើយបាទជាប់បានច្រើនពេក20ហើយបាទលើសេវាលើកចេញពីសុយខនមកចូលកញ្ញាំគង់ស្អាតមែនតើបាទនេះលើកឲ្យគង់មួយមើលគង់ណែណែគង់នេះបាទដាច់ដល់ហើយបាទគង់បាទបាទគង់គាត់បាំងបាទគាត់ដាច់ច្បាស់បងគឹមនីបាទសុស្រីបាទសាច់ខ្វាញ់បាទ14សាច់ខ្វាញ់ហ្នឹងបងបាទរៀបស្រង់ដើមបានវិញហើយបងបាទបាល់ពងអញ្ចឹងលេងឌឺទៀតហើយប៉ាសេណាបាទសេវាលើកចេញពីស្មាត់គង់ស្មាត់គង់មកចេញក្រៅបាត់ចេញក្រៅបាត់បាទគង់ហើយឈ្មោះមួយបងឆាយណាបាទនួនពុទ្ធិរិទ្ធបាទបងសុខសាសុខសាភិបអាសាលភ្លេចបងសំណាងសុស្ដីបាទមជ្ឈការបារិទ្ធអលិចអត់ដឹកបោះអំបោះបងបាទសេវា2ខនមកក្របនេះបាទអូកាំងបាត់ហើយកាំងមុខបាត់ហើយមិញមិញបាត់បាល់អត់ចូលបាទខ្លាច់បាំងមករៀបហើយខ្លាច់បាំងរៀបមកពុជសេវាអោការផ្ដាច់ទៅខូចលោនមកជាប់បាំងនឹងចេញក្រៅ
ស្នាបន្តអង្គរយើងបាទសវណ្ណលើកចេញពីបាទស្មាត់គង់ស្មាត់គង់នេះស៊ីវិចិត្របាទឲ្យតជូលមកណាឲ្យតជូលគឺមិនងាយចាប់ទេបន្ទុក12ហើយ11ហ៎បាទ11 14មកណាបាទ11 14ណា11 14 11 14 11 14បាទនិយាយចំទៅគឺពិបាកក្នុងការចាប់សេវារបស់គង់ដែរមិនមែនជាការងាយទេបាទគង់នឹងបន្ទុក15 12មកណាបាទទស្សនាបន្ត11 14សេវាបន្តទៅពីសម្បត្តិគង់សវណ្ណលើកចេញពីសម្បត្តិគង់មកចេញក្រៅដែរបាទគង់ឧស្សាហ៍បាយទៅគេមិនមកហើយបងបាទមកក្រុមនេះបើសិនជាខនមិនផ្ដាច់ទេមានអ្វីវាមរបស់ខាងកំពង់សោមវិញហើយបងប្អូនអើយបាទបាទដាច់បានឬក៏មិនបានមិនសំងាត់សំងាត់កុំឲ្យខូចសវិតខូចសវិតដល់ងាយញ៉ាំបងកំពង់សោមបាទសវណ្ណលើកចេញពីសុយខនមកជួយរាមទៅបាទទីបាទហើយមានអីទៀតមានអីຕົកទៀតប៉ុណ្ណាមានអីຕົកទៀតហើយរើជំរុកទៅអស់ហើយបាទសម្បត្តិរាជបាទសម្បត្តិរាជខនវិចិត្ររើជរុកពីកំពង់សោមទៅហើយបន្ទាប់ពីបាទប្រមោស្បៀងហើយរើជរុកទៅបណ្ដោយអស់អាលីងបាទពីសេចទល់សូន្យមែនណាបាទសម្រាប់ថ្ងៃនេះនៅខាងកំពង់សោមបាទ